មិនមែនបំខ្ញុំបានកើតត្រឹមព្រះអង្គដួងដោយគេថានោះទេតាមពិតកើតតាំងពីសម័យអង្គរសិលាចារឹករបស់បច្ច័យជេថាសិលាចារឹកប្រាសាទអង្គរគឺកាល3302បានបញ្ជាក់អំពីព្រះរាជពិធី5យ៉ាងរបស់ព្រះរាជាក្នុងសម័យនោះមានវិធីមួយហៅថាតាបណ្ឌទ្វាទេសបណ្ឌៈព្រះរាជាកាន់បិណ្ឌ12ថ្ងៃដើម្បីឧទ្ទិសកុសលដល់ពួកញាតិអញ្ចឹងយើងមើលតាមសិលាចារឹកយើងឃើញពីសម័យអង្គរព្រះរាជាកាន់បិណ្ឌដែរដូច្នេះបនកាន់បិណ្ឌនេះមាននៅក្នុងស្រុកខ្មែរតាំងពីសម័យអង្គររហូតមកដល់សម័យព្រះអង្គឌួងនេះពងសាវតាគ្រាន់តែបញ្ជាក់ប្រាប់ពីសកម្មភាពរបស់ព្រះអង្គឌួងថាព្រះអង្គឌួងនឹងលោកកាន់បិណ្ឌថ្ងៃ1រោចថ្ងៃ14រោចលោកប្ររព្ធពិធីបេះដោថ្ងៃ15រោចទេសនាគាថាពន់មិនមែនមានន័យថាលោកទើបបង្កើតទេគេរៀបរាប់ពីសកម្មភាពលោកបានធ្វើប៉ុន្តែអ្នកប្រាជ្ញអ្នកសន្និដ្ឋានថាពីមុននឹងមិនបានធ្វើគ្រប់វត្តឯកភាពគ្នាទេចាប់ពីជំនាន់ព្រះអង្គឌួងមកនឹងគឺបានធ្វើឯកភាព15ថ្ងៃគ្រប់វត្តទាំងអស់រហូតដល់សប្តាហ៍ថ្ងៃនឹងទៅនេះប្រវត្តិកាន់បិណ្ឌរបស់ខ្មែរលក្ខណៈទាំងនេះជាប់ទាក់ទងជាមួយជាតិសាសន៍ញោមឥឡូវនិយាយពីលក្ខណៈបុណ្យសាសនាសុទ្ធបើនិយាយពីបុណ្យសាសនាសុទ្ធគេហៅថាបុណ្យបវារណាបច្ច័យ4ពីព្រោះពិខុសង្ឃក្នុងព្រះវស្សាពីសម័យដើមនឹងគេធ្វើពេញ3ខែមានសំណួរមួយគេសួរអាត្មាព្រឹកមិញថាដែលគុណឆ្ងល់ប្រទេសគេគេអត់ធ្វើបុណ្យកាន់បិណ្ឌដូចយើងឯងគេធ្វើគ្រាន់តែស្តៀងគេធ្វើតែមួយថ្ងៃចប់ខ្លះគេធ្វើតែ3ថ្ងៃចប់ហើយចុះប្រទេសយើងមិនក៏ធ្វើយូរជាងគេដល់15ថ្ងៃមួយទៀតគេថាប្រទេសគេដូចឥណ្ឌាដូចអីគេស្រុកកំណើតព្រះផ្ទាល់ផងគេធ្វើតែមួយថ្ងៃហើយឯងមិនក៏ធ្វើដល់15ថ្ងៃអានឹងមកពីហេតុអីអាត្មាថាមិនមែនទេតាមពិតនៅឥណ្ឌាពីដើមគេធ្វើពេញ3ខែញោមមកភាសាមាន3ខែហ្នឹងគេធ្វើពេញទាំងអស់ហើយដល់ពេលស្រុកវាក្រខ្សត់ទុរភិក្ខទៅទេបានគេបថយថ្ងៃចុះបថយថ្ងៃឡើងទៅហើយយើងនេះបថយមកនៅត្រឹម15ថ្ងៃហើយគេហ្នឹងក៏គេបថយអស់នៅត្រឹមមួយថ្ងៃនៅត្រឹម3ថ្ងៃអីចឹងទៅប៉ុន្តែក្រៅពីថ្ងៃហ្នឹងក៏គេមានធ្វើបុណ្យស្ដៀងស្ដៀងហ្នឹងគេទំនុកបំរុងចង្ហាន់ប្រសងអីចឹងដែររឿងពីសម័យព្រះហ្នឹងដែលយើងហៅថាបាយបិណ្ឌនេះបិណ្ឌៈហ្នឹងព្រះថាដុំបាយភិក្ខុសង្ឃលោកត្រូវការឆាន់ចង្ហាន់ដែរកើតឡើងការបវារណាបច្ច័យ4 3ខែនឹងនាំអាចមកពីយាយវិសាខាស្ដាប់ធរជ្រះថ្លាណាស់ល្ងាចឡើងអញ្ចឹងស្ដាប់ធរជ្រះថ្លាបវារណាប្រគុណម្ចាស់ពេលព្រឹកនិមន្តទាំងអស់អង្គទៅឆាន់នៃផ្ទះខ្ញុំព្រះអង្គស្រាប់តែយប់ឡើងនេះព្រលឹមឡើងមេឃភ្លៀងភ្លៀងឲ្យក្រឹបរួចពីខោសំសម័យព្រះក្រស្បង់ជាពរណាស់ញោមហើយចឹងមានតែមកក្ប្លែទេចង់ងូតទឹកភ្លៀងនឹងដោះទុកទាំងអស់ស្បង់ជាពរទុកនៅក្នុងគាត់ចេញមកងូតទឹកឲ្យខាងក្រៅទាំងអស់គ្នាចឹងទៅអឺឯលោកពីសម័យដើមបើថាទៅងូតទឹកស្ទឹងទឹកបឹងទឹកត្ពាំងអីចេញពីវត្តទៅងូតមើលទឹកបឹងណាតំណងចោះភ្លោកស្បង់ជាពរនៅលើគោកទាំងអស់ឲ្យលោកតែមានតាណាដើរមកពីក្រមឯណានោះមកដែលគន់តមុនទៅវត្តកណាទៅជាមួយហេញោមទៅមុនណាកណាទៅតន់ឡើងហេអត់ទៅទេនៅចាំទៅជាមួយគ្នាហេទៅមុនបន្តិចសិនណាឡើងមកអាម៉េចបើស្បងនៅលើគោកហ្នឹង
ម្ល៉េះហើយសម័យព្រះគឺស្រង់ទឹកអញ្ចឹងដល់តែពេលថ្ងៃនេះមេឃភ្លៀងទុកស្បងជាពរទាំងអស់ចេញទៅស្រង់ទឹកខាងក្រៅកុដិមានឯណាវិសាខាប្រើទាសីឲ្យចេញមកមុនលោកទាសីបាំងថាំងយូរទៅទូចូលវត្តស្រាប់តែផ្អើលហ្មងភ្ញាក់ហ្មងហាសិតអាចែលហិចអាចែលវាយទៅដើមយកវត្តបានពីកាលរឿងហ្នឹងវាអញ្ចែវាមានពួកសាសនាមកក្រុមផ្សេងហ្នឹងគេហៅក្រុមអាចែលមានមគ្គលិកោសាលប្រកតតកចាយណៈអាចិតកេសលកម្មពុលអីហ្នឹងពួកហ្នឹងគឺគេអត់ស្លៀកខោពាក់អាវទេគេអត់ប្រើស្បង់ជីពរទេគេថាគេហ្នឹងព្រះរហន្តប្រាថ្នាតិចសូម្បីតែខោអាវគ្មានផងអស់កលេសហាលីងហើយដូច្នេះពួកហ្នឹងកំពុងតែប្រជែងប្រជាប្រិយជាមួយព្រះតដើមយកបរិស័ទវាគប់ជួនពួកហ្នឹងពួកអាចែលហ្នឹងកំពុងតែដើមនាងហ្នឹងចូលមកឃើញដូចអាចែលដែរមិនផ្អើលអស់ស្រាច់អាចែលវាយតដើមយកវត្តបានបាត់ទៅប្តឹងនាងវិសាខាថានាងម្ចាស់ហួយវត្តយើងអាចែលយកបាត់ហើយសត្វអាចែលឲ្យមានលោកម៉ងឯងវិសាខាគិតមើលគ្មានអាចែលទេមុខតលោកនឹងស្រង់ទឹកនឹងអញ្ចឹងហើយឲ្យទៅមួយជើងទៀតទៅនិមន្តលោកលោកវាមិនសូវសបោភួយសបោផាហុំអីចង់ឲ្យងុំចូលក្នុងបន្ទប់បាត់ទ្វារចិត្តចិត្តឲ្យហប់ស្រាប់តែនាងនេះទៅលើក្រោយបាត់លោកអស់លីអត់ឃើញមានស្ងាត់សូន្យនឹងទៅហៅគាត់ណាទៅស្ងាត់ទៅសូន្យរត់ទៅប្រាប់វិសាខាវិញថានាងម្ចាស់អត់មានលោកទេវិសាខាទៅមួយជើងទៀតលោកនៅក្នុងគាត់នឹងទៅមួយជើងទៀតវាគាត់ជួននឹងដល់ពេលព្រះអង្គក៏ចេញមកចាត់ឲ្យភិក្ខុសង្ឃមកទទួលចង្ហាន់ពេលលោកកំពុងឆាន់វិសាខាអង្គុយគិតហើយចុះបើលោកភិក្ខុសង្ឃស្រង់ទឹកប្របាក់មើលយ៉ាងហ្នឹងហើយចុះបើភិក្ខុនៃសង្ឃស្រង់ទឹកវិញយ៉ាងម៉េចទៅអេះភិក្ខុនៃហ្នឹងគឺភិក្ខុស្រីស្រីហ៎ហើយចុះបើភិក្ខុប្រុសប្រុសស្រង់ទឹកប្របាក់មើលយ៉ាងហ្នឹងបើភិក្ខុស្រីស្រីស្រង់ទឹកវាមិនវិវរហើយអត់ការទេអញ្ចឹងអញត្រូវរកមសិយបាយចូលទៅសុំពរព្រះអង្គព្រះអង្គថាតថាគតគ្មានពរឲ្យទេហើយវិសាខាតថាគតអត់មានពរឲ្យទេពពុទ្ធថាព្រះអង្គនៃវិសាខាថាព្រះអង្គខ្ញុំសុំតពរណាដែលល្អទេអើបើចឹងនាងនិយាយមកចុះបាននាងសុំពរ8ប្រការគឺ1សុំប្រគេនកមិកភ័ត្រសម្រាប់លោកចេញទៅឆ្ងាយមិនបាច់ឲ្យបិណ្ឌទេតម្រាំបិណ្ឌបាតបានវិខថ្ងៃបើចឹងដាំវិខ្ចប់ទៅទី2សូមប្រគេនអកន្តកៈភ័ត្រលោកទើបមកដល់ក៏មិនបាច់ឲ្យលោកបិណ្ឌដែរដាំស្លោប្រគេនលោកឆាន់ម្ដងហើយទី3គិលានភ័ត្រលោកឈឺកំពុងអតិលេខដែរហើយក៏មិនបាច់ឲ្យទៅបិណ្ឌដែរដាំចង្ហាន់ប្រគេនលោកឆាន់ម្ដងទៅហើយទី4គឺប្រគេនអកនៃគិលានុបដ្ឋាកៈភ័ត្រប្រគេនចង្ហាន់ដល់លោកអ្នកទ្រាំជំងឺផងតែអ្នកនឹងទៅបិណ្ឌបាតបាត់ចោលអ្នកជំងឺហើយហើយទី5ប្រគេនធុវៈយាគូបបរាវរៀងដល់ភិក្ខុសង្ឃចាស់ចាស់លោកអស់ថ្មិញហើយតាពីមិនដាច់ញុំញុំលេបទៅហើយបន្តមកទៀតសូមប្រគេនសពុតសម្រាប់ងូតទឹកដល់ពីពួកភិក្ខុហើយនឹងសូមប្រគេនសពុតងូតទឹកសម្រាប់ពួកភិក្ខុនៃប្រគេនថ្នាំដល់អ្នកជំងឺទៀតសរុបទៅពរ8ប្រការនឹងដែលនាងសុំយើងគិតមើលទៅគឺនាងបានទំនុកបំរុងបវរណាពេលភិក្ខុសង្ឃលោកគង់ចាំវសាចាំអីហ្នឹងលោកមានការខ្វះខាតចង្ហាន់វ៉ាន់ជូនអីទៅនាងបវរណាទំនុកបំរុងពេញ3ខែអញ្ចឹងអា3ខែបវរណាបច្ច័យ4នោះដែលជាប្រវត្តិនាំឲ្យកើតបុណ្យភ្ជុំបិណ្ឌហ្នឹង
ចឹងបានជាបនភ្ជុំបិណ្ឌធ្វើនៅកណ្ដាលវស្សានៅមេឃភ្លៀងធ្លាក់តូតឹមនឹងហើយក្រៅពីពាក្យថាបាយបិណ្ឌនឹងវាមានពាក្យថាបាយបាត់ធបោអាត្មានៅពីក្មេងសមណបាយនឹងគេបាត់បោបានគេយកបោមកបាត់ប្រហែលបាយបាត់បោតាមពិតបល័យគេថាបត្តពោរៈបត្តពោរាដោយពាក្យបល័យលោកថាបត្តពោរានុភាវេនៈមេតាបេតាប្រមុញ្ចរេព្រោះហេតុនោះបានជាមេដានឹងបីដារមែងរួចចាក់ទីដល់ថោទៀតដោយអនុភាពនៃបាយដែលគេដាក់ក្នុងបាតមានន័យថាព្រោះហេតុនឹងបានជាមេដាបីដាចេញពីកលែងនរកប្រែតអីនឹងទៅកើតជាមនុស្សទេវតាវិញដោយអនុភាពនៃកូនចៅរស់បាតពាក្យណងអើដល់តបត្តពោរៈនេះគេប្រែថាបាយដែលត្រៀមបាយដែលបំរុងវាក្រៅបាតបានជាយើងធ្វើបាយបាត់ថបោសោតពឹសដាយើងដាក់ចានដែកដោយខ្លួនអ៊ីចឹងណាអានឹងវាមានរឿងអញ្ចេះក្នុងវសាហ្នឹងភិក្ខុសង្ឃមកក្រុម5 6អង្គលោកទៅចាំវសានៅឆ្ងាយនៅលើភ្នំក្នុងព្រៃហើយលោកចេញមកបិណ្ឌបាតតាមភូមិស្រាប់តែក្នុងវសាមេឃភ្លៀងក្រឹកទាំងល្ងាចទាំងព្រឹកលិចផ្លូវផងអីផងលោកទៅបានអត់សូវកើតដូច្នេះណាមួយវ័យចាស់ណាមួយមេឃភ្លៀងណាមួយផ្លូវភូតល្បាប់ជួនទៅបានជួនអត់មានអីញោមមកស្គមប្រកែសិតឆ្អឹងនៅតែស្បែកទៅដល់ឆ្អឹងណែអញ្ចឹងស្គមអីក៏ប្រឹងក៏ប្រឹងអាត្មាស្គមណែស្ទីប្រកែមើលទៅឆ្អឹងណែតាដល់ពេលអ្នករអស់រវល់ពី3អ្នកហ្នឹងមកជួបថ្វាយអង្គមលោកដឹកគុណហើយដឹកគុណហើយមិនគុណដឹកគុណស្គមម្លេះលោកថាញោមហើយអាត្មាស្គមហ្នឹងមកវាមិនសូវមានសាច់ណាចង្ហាន់មិនគ្រប់ញោមស្គមហ្នឹងមកពីចង្ហាន់មិនគ្រប់អាត្មាទាំងអស់អង្គនេះមានវ័យចាស់ចាស់មេឃអ៊ូភ្លៀងព្រឹកល្ងាចពេកទៅបិណ្ឌបាតឆ្ងាយទៅវាមិនដល់ម្ល៉េះហើយពួកល្បាប់តាមផ្លូវខ្លះផងអីផងថ្ងៃខ្លះក៏បានចង្ហាន់ឆាន់ថ្ងៃខ្លះក៏អត់អញ្ចឹងបានជាពួកយើងស្គមហ្នឹងស្រាប់តែអ្នកពីរបីអ្នកទៅរអស់ទៅរវល់លឺអញ្ចឹងអាណិតលោកមកត្រឡប់មកវិញនិយាយប្រាប់ប្រពន្ធនិងប្រាប់អ្នកស្រុកឯងយើងអាណិតលោកណាលោកចាំភាសាចង្ហាន់អត្តខាត់មិនគ្រប់មិនគ្រាន់ទេបើអញ្ចឹងយើងគិតរអីទៅទុកប្រគេនលោកឲ្យឆាន់ណាបើបិណ្ឌបានក៏បានទៅបើបិណ្ឌមិនបានឆាន់របស់យើងបានជារៀបចំបដាបដាចង្ហាន់ត្រៀមនឹងឲ្យឈ្មោះថាបាយបាត់បោរបស់នឹងវាជារបស់សគួរបិណ្ឌបាតមិនបានក៏មានរបស់ឆាន់ដែរអានឹងវាជាប់តាក់តងក្នុងវសាអញ្ចឹងដែរញោមមើលកណេះបានជាក្នុងបនភ្ជុំបិណ្ឌកាន់បិណ្ឌយើងលើពាក្យថាបាយបាត់បោអញ្ចឹងដែរណោជើងបិណ្ឌផ្កាបិណ្ឌគេតបតែងឡើងរំលឹកទៅដល់ចូលាមនីចេតីនៅឯឋានសួគ៌តំកល់ប្រកេសធិធរបស់ពពុទ្ធយើងថ្វាយអង្គមស្រុកខ្លះក៏មានស្រុកខ្លះក៏អត់ស្រុកខ្លះធ្វើជាភ្នំខ្សាច់ក៏គោរពរំលឹកដល់ចូឡាមនីចេតីយពុទ្ធបរិស័ទទាំងឡាយដល់តែប្រែប្រួលមករហូតមកទល់សម័យបច្ចុប្បន្ននេះយើងក៏ហៅថាបុណ្យភ្ជុំបិណ្ឌពីសម័យព្រះអត់ហៅអញ្ចឹងទេហៅថាបុណ្យបវារណាចូលវស្សាដល់ឥឡូវគេហៅថាបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌនេះក្នុងប្រទេសកម្ពុជាយើងឃើញគម្ពីរជាប់តកតងជាមួយព្រះពុទ្ធសាសនាហ្នឹង4គម្ពីរគម្ពីរទី1គេហៅថាគម្ពីរធម្មបទគម្ពីរទី2ហៅថាបេតវត្ថុគម្ពីរទី3គេហៅថាគម្ពីរសត្រាវិជាធោគម្ពីរទី4ហៅថាសត្រាអានិសង្សបិណ្ឌដែលនិយាយពីរឿងបុណ្យភ្ជុំបិណ្ឌហ
ើយញោមចង់ស្ដាប់កពីទាំងហ្នឹងអាត្មានិទានជូនចောင်းណាចង់ចាំមើលណានិទានមួយពីរឿងកពីធម្មបទនិយាយពីញាតិប្របាទពំពិសាពំពិសានឹងជាស្ដេចក្រុងរាជាគ្រឹះរឿងហ្នឹងក៏មានក្នុងបត្រៃបីដកភាគ56ដែរក្នុងភាគ56ណាស្ដេចក្រុងរាជាគ្រឹះនេះយប់ឡើង ពេលមួយនោះឮស្នោសំឡេងស្អីគេទេលោកអើយស្រែកទៅហឹងជុំវិញវាំងចេកផងចាចផងស្វេកផងស្វោកផងទៅហឹងជុំវិញវាំងម្លោះហើយខ្លាចណាស់ឮសំឡេងសង្ហេះសង្ហោចខ្លោចផ្សាគួរឲ្យខ្លាចព្រលឹមឡើងទៅថ្វាយអង្គមសួរព្រះប្រអងឲ្យសំឡេងស្អីគេមកស្រែកជុំវិញវាំងយប់មិញនេះពពុតលោកត្រង់មានដឹងប្រាប់ថាមហារាជញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណៃអាហារយូរហើយហើយគ្នានឹងត្រូវបានរួចពីប្រែតក្នុងសាសនានឹងត្រូវបានចំណៃអាហារបរិភោគនឹងរួចពីអត្តភាពនេះនៅក្នុងសាសនានឹងប៉ុន្តែតលមហារាជញាតិនឹងធ្វើបន់ឲ្យគ្នាមកស្រែកនឹងស្រែកទាបន់ឲ្យមហារាជនឹងធ្វើបន់ឲ្យគ្នាចាប្រែតនឹងពីមុនមកពីអតីតជាតិកន្លងមកហើយនឹងមកចាត់ចែងបន់គេទៅវាចេះតែលុកលើលុកក្រមយកកូនតូចតូចមកអាកូនតូចតូចវាឃើញនំគេរៀបប្រគិនប្រសងនឹងតំណងឆ្ងាញ់វាយំទីដើម្បីឲ្យកូនបាត់យំយកមួយឲ្យដល់ឲ្យកូនហូបទៅឃើញថាស្ងាត់បាត់ស្ងៀមទៅម៉ែនឹកថានឹងតំណងឆ្ងាញ់បានកូនវាបាត់យំមិនសាកមួយដែរមើលហើយដូច្នេះទៅដបងដបងគ្រប់ដែរយូរយូរទៅប្រមាទត្មងទៅលុកយកទៅលុកមុនក្រោយអីមិនក្រោះចេះតែយកប្រឡំបកៅប្រឡំបកៅជាមួយទៅបានទៅកើតជាប្រែតអត់ចំណីអាហារនឹងជាច្រើនពេលមកហើយឥឡូវមកស្រែកឲ្យប្របាទពំពិសាជួយនឹងពំពិសាលោកធ្វើបន់ដែរញោមឲ្យប៉ណ្ណាអាងលោកអ្នកធំអាងលោកស្ដាច់មិនទៅខ្វល់រឿងចូលលទឹះចូលប្រគេនអីព្រើតាគេទៅចាត់ចែងតាគេទៅស្រាប់តែយប់ឡើងនឹងប្រែតនៅតែយំទៀតសួរព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនសំឡេងអីនៅតែយំតហឹងជុំវិញវាំងព្រះអង្គថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារនឹងយូរហើយឲ្យព្រះអង្គជួយឲ្យគ្នាបានហូបផងឲ្យគ្នាបានរួចពីកំណត់នេះផងបានប្រពន្ធថាមហារាជធ្វើបន់មែនប៉ុន្តែមហារាជមិនបានឧទ្ទិសម្ល៉េះហើយគ្នាអត់មានសិទ្ធិទទួលទេដោយយើងផ្ញើលុយច្រើនតាមវិងមែនប៉ុន្តែយើងអត់ប្រាប់លេខកូដគេគេមិនអាចដកបានទេអាប្រាប់លេខកូដនឹងឲ្យដូចអត់ទឹះណាញោមវាអង្គ3ទី1គឺយើងចូលប្រគេនផ្ទាល់មហាត្មាចំអាមចន្លោះពីមុខលោកទី2គឺយើងអត់ទឹះដល់មេត្តាបិតាដែលយើងស្គាល់នឹងខ្សឹបខ្សឹបធ្វើមាត់អីអូយអូទៅទី3អ្នកស្លាប់នោះមកទទួលហើយបើអ្នកស្លាប់នោះមិនដឹងទេបានអាចារ្យសូត្រយ៉ាងកញ្ញីមនីយាទេវតាទេវាកនធ្វានិវេតយងផ្ដាំផ្ញាតាមទេវតាទៅប្រាប់អង្គ3នឹងបានគេមកទទួលបានទេវតាទៅប្រាប់ទៅឯនោះលឺតំណែងក៏ត្រេកអរអនុមោទនាទទួលបានបានលោកប្រៀបធៀបមកដោយដាក់លុយក្នុងវិញអញ្ចឹងអាទី1យើងចូលប្រគេនស្មើនឹងយើងយកលុយទៅដាក់ក្នុងវិញអាទី2យើងឧទ្ទិសទៅឲ្យអ្នកណាស្មើនឹងយើងប្រាប់លេខកូដទៅណានោះហើយអាទី3នឹងមកដកយកដូចឯនេះអ្នកនឹងមកទទួលដែរហើយញោមប្រៀបធៀបអញ្ចឹងទៅងាយយល់បើយើងចូលទៅប្រគេនអត់ឧទ្ទិសដូចអត់ប្រាប់លេខកូដគេអញ្ចឹងដកអត់បានណែអញ្ចឹងហើយពំពិសាលោកធ្វើមែនប៉ុន្តែលោកអត់បានឧទ្ទិសប្រែតនឹងអត់ទទួលបានលោកត្រឡប់មកវិញធ្វើម្ដងទៀត
ធ្វើឲ្យក្រឹបក្រែងចូលប្រគេនចូលឧទ្ទិសខ្លួនឯងបានប្រែតទាំងនោះទទួលផលបុណ្យនឹងរួចក្នុងកាលនោះបានមកកើតជាមនុស្សទេវតាប្រងព្រាតក្នុងកាលនោះព្រះអង្គក៏សម្ដែងតិរោកតសោតនឹងបានវាមានរឿងធរតិរោកលោកយមសោតខែភ្ជុំបិណ្ឌប្រងព្រាតទល់ឥឡូវនឹងមកនេះនិទានក្នុងគម្ពីរធម្មបទលើកឡើងនិទានពីញាតិរបស់ព្រះបាទពំពិសានេះកើតជាប្រែតនឹងណាញោមចឹងអាចរួចពីប្រែតបានដោយសារកូនចៅធ្វើបុណ្យឧទ្ទិសទៅឲ្យក្នុងគម្ពីរនោះគេមិនបានបញ្ជាក់ថាមានតែថ្ងៃ15កើតឬក៏ថ្ងៃមួយរួចណែ15រួចខែភក្តបុត្រអីអត់មានទេគឺថ្ងៃណាក៏ដោយក៏យើងអាចធ្វើបានដែរចែអត់មានបញ្ជាក់ថ្ងៃខែទេចឹងបានជាយើងធ្វើខ្លាចខ្លែងក្រែងមេត្តាបិតាយើងហ្នឹងផ្លាត់កំណើតទៅកើតទីមិនសមគួរមិនទាន់បានមកកើតជាមនុស្សមិនទាន់បានមកកើតជាទេវតាអ្នកទាំងនឹងនៅពឹងកូនមានន័យថាខ្វះសហុយខ្ញុំខ្វះសហុយធ្វើដំណើរមកឧបមាថាចង់មកកើតជាមនុស្សទេវតាខ្វះសហុយមកគឺខ្វះបុណ្យអញ្ចឹងយើងធ្វើបុណ្យឧទ្ទិសទៅឲ្យនេះមានន័យថាផ្ញើសហុយទៅឲ្យគាត់បន្ថែមចាអាហ្នឹងដូចម៉ែនៅអីបាត់ដំបងមកលេងកូននៅអង្គរជ័យអីចឹងណាហើយដល់តែពេលខ្វះសហុយត្រឡប់ទៅវិញមិនតន់ទៅទេទៅលេងកូនបងតិចទៅលេងកូនប្អូនតិចទៅមកទៅមកក៏លោកគេឲ្យសហុយបានទៅផ្ទះវិញហ៎អញ្ចឹងទៅកូនចៅឆ្លាតជូនសហុយគាត់ទៅគាត់ត្រឡប់ទៅវិញបានយ៉ាងណាមិញអ្នកដែលកើតទៅក្នុងកំណើតអមនុស្សអស់ហ្នឹងខ្វះសហុយគឺខ្វះបុណ្យកុសលមិនតន់បានមកចាប់កំណើតបានជាមានពាក្យនិទានថាដើររកកូនដើររកកូនហ្នឹងគឺមានក្នុងបត្រៃបិដកភី56អញ្ចឹងដែរថាមានដើររកកូនច្រើនណាស់ក្នុងកាពីហ្នឹងញោមគឺមាននិយាយសិតទៅពីរឿងប្រែតហ្នឹងមានតាមួយនោះគាត់មានទ្រព្យសម្បត្តិច្រើនដែរជាចូលសិទ្ធិស្រាប់តែគាត់ស្លាប់មកមកកើតជាប្រែតគាត់អត់ចំណីអាហារគាត់ឃ្លានហេវហត់ឥតឧបមាគាត់នឹកថាទ្រព្យសម្បត្តិអញធ្វើប្រមាណនៅកូនទាំងអស់អញទៅរកកូនសិនក្រៃលោកបានហូបដល់តែដើរមករកកូនរកវាអត់ឃើញកូនគេលែងនៅស្រុកហ្នឹងបាទឪស្លាប់ទៅប្រហែលជាដីត្រូវប៉ាន់គេលក់បង្ហោយមកដូចស្រុកខ្មែរយើងវិញប្រហែលជាគេលក់បង្ហោយទៅទិញបរិយនៅឯណាបាត់ហើយហើយឪនោះអត់ដឹងមករកតែអាកន្លែងដីចាស់អញ្ចឹងបានជាខ្មែរយើងឆ្លាតតែបើថាទៅឡើងផ្ទះថ្មីសូត្រមន្តឲ្យដូនតាដឹងផងកុំឲ្យទៅរកផ្ទះចាស់ប្រយ័ត្នឆ្កែគេដេញខាំណាហើយគាត់នេះអត់ដឹងគាត់ទៅរកតែផ្ទះចាស់រកវាមិនឃើញកូនសោះឬមាត់អ្នកស្រុកឡាលោមតំណឹងថាកូននឹងទៅនៅស្រុកអន្តកៈវិនពៈនគរហើយគាត់ក៏ចេញពីនឹងដើរទៅរកកូនទៀតមកដល់ក្រុងរាជគ្រឹះនេះបង្ហាញខ្លួនដល់ស្ដេចអាចិត្តសត្វរាជកុមារឃើញយើងហៅថាអាចិត្តសត្រូវស្ដេចនឹងក្លេកឃើញទៅក៏សួរព្រោះបង្ហាញឲ្យអ្នកស្រុកឃើញវាអត់កើតនិយាយគ្នាអត់បានប្រែតអមនុស្សនេះណាបង្ហាញមកចង់និយាយជាមួយយើងនិយាយអត់កើតទេមិនបានកើតបើយើងរត់ជន់គ្នាបានហើយណាឲ្យតែគ្នាបង្ហាញឲ្យឃើញរត់មានអីស្រេចតែខ្មោចលងទៅប៉ុណ្ណឹងហើយចឹងនិយាយមិនកើតដល់តែបង្ហាញស្ដាច់លោកស្មារតីរឹងលោកមិនរត់ជន់គ្នាដូចយើងអីលោកសួរថាណែលោកអ្នកបួសលោកទៅណានៅថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតហាប្រែតនោះស្អីគេថាប្រែតនឹងខ្ញុំពីមុនមនុស្សដូចទៅលោកចឹងដែរប៉ុន្តែខ្ញុំវាមិនជឿបុណ្យមិនជឿបាបខ្ញុំមិនបានធ្វើបន់បានខ្ញុំស្លាប់មកមកកើតជាប្រែតហ្នឹងខ្ញុំមិនជឿថាមានប្រែតផងប្រែតនេះជាកំណើតមួយនៅលើផែនដីនេះដែរប៉ុន្តែជាកំណើតព្រលឹងដែលយើងហៅថាអតិសមានកាយមានរូបរាងកាយមិនប្រកបហើយចុះលោកធ្វើដំណើរទៅណាខ្ញុំធ្វើដំណើរទៅរកកូនព្រោះទ្រព្យសម្បត្តិខ្ញុំរកទទួលទានមានទាំងប្រមាណនៅលើដៃកូនទាំងអស់អត់បានមកក្តាប់មកកាក់អីយកមកទេបើដូច្នេះខ្ញុំឃ្លានណាស់ទៅរកកូនក្រែងលោកបានចំណីអាហារបរិភោគហើយចុះរកឃើញហើយនៅកូនហ្នឹងអ
អត់ឃើញទេគេលែងនៅស្រុកនឹងហើយឮតំណឹងថាគេទៅនៅស្រុកអន្តកវិន្ទនគរហើយចុះលោកគិតអីមកទៀតខ្ញុំទៅរកគេទៀតបើខ្ញុំមិនទៅរកកូនមិនដឹងថ្ងៃខែឆ្នាំណាខ្ញុំនឹងចេញរួចពីកំណើតនឹងទេគាត់ទៅថាអញ្ចឹងទៅអាចិត្តត្រូវផ្ដាំថាអើលោកទៅរកកូនក៏ទៅចុះរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវលោកត្រឡប់មកប្រាប់ដល់ខ្ញុំវិញណាបើលោកមិនត្រឡប់មកប្រាប់ដល់ខ្ញុំវិញទេអានឹងខ្ញុំមានសំណួរច្រើនចង់សួរអញ្ចឹងរកឃើញក៏ដោយមិនឃើញដែរមកបង្ហាញខ្លួនម្ដងទៀតខ្ញុំមានសំណួរច្រើនចង់សួរគ្រាន់តែផ្ដាំរួចប៉ុណ្ណេះបាត់សមោលឈឹងទៅវិញទៅគេបង្ហាញខ្លួនតែមួយផ្លែតនោះញោមប្រែតនឹងលិចព្រៃចូលវិលលិចវិលចូលព្រៃធ្វើដំណើរជាច្រើនខែជាច្រើនថ្ងៃដើររកកូនទៅឯនេះមិនឃើញទៅឯនោះមិនឃើញក៏ស្រាប់តែទៅដល់ស្រុកអន្តកវិន្ទនគរនោះរត់រកឃើញគេធ្វើបន់ជុំជុំត្រង់ណាទៅត្រង់នោះឃើញលោកចាន់ជុំជុំត្រង់ណាទៅត្រង់នោះក្រែងលោបានហូបទៅអត់ឃើញអង្គុយតែយំកើតទុក្ខមុខក្រៀមក្រំស្រែកឃ្លានលំបាកតោកយៈវេទនាឥតឧបមាញោមឲ្យរកចុះរកឡើងចៃដន់រកផ្ទះថ្មីកូនឃើញឃើញផ្ទះកូនហើយឃើញទាំងកូនទៀតដែលវាអស់ចាជាងនឹងទៀតនឹងចំថ្ងៃកូនកំពុងធ្វើបន់មនុស្សភៀវគេមករាប់រយរាប់ពាន់អ្នកឲ្យក្រឹកពេញនឹងទាំងអស់នេះបានចំជាហេងរកយូរខែយូរថ្ងៃមករកកូនឃើញចំថ្ងៃកូនធ្វើបន់ទៀតបណ្ណទីបំផុតខ្មោចឪពុកអង្គុយយំដដែលហោះអាម៉េចបានយំកូនគេដូរសាសនាបាត់ហើយកូនគេមានទស្សនៈផ្សេងហើយកូនគេកាន់លទ្ធិដតីទេគេធ្វើបុណ្យនេះនឹងភឿគេមករាប់រយរាប់ពាន់អ្នកហ្នឹងគេជប់លៀងឆ្ងាញ់តែមាត់គេអ្នកនៅរស់តើគេអត់មានឧទ្ទិសឲ្យប្រែតក្នុងទេគេមិនបានធ្វើបុណ្យដូចបែបតក្កិណានុពទានដូចយើងសំដែងមិញណាគេជប់លៀងឆ្ងាញ់មាត់ទៅគ្នាគេអ្នកនៅរស់នោះខ្មោចឪពុកអត់អដែលខ្មោចដូនតាអត់អដែលបានត្រឡប់មកវិញទៅទេត្អូញត្អែពីការកំសត់អញខំរស់ស៊ីតាំងពីសក់ខ្មៅរហូតសក់សរិះធំរិះធំសំទ្របទុកឲ្យវាឥឡូវពេលអញឃ្លានមករស់វាតែមួយម៉ាត់វាមិនឲ្យអញផងទៅវិញពោះទៅទេបាននឹកឃើញពីអាចិត្តសត្រូវផ្ដាំនឹងទៅបង្ហាញខ្លួនទៅអាចិត្តសត្រូវក៏ធ្វើបន់ឧទ្ទិសឲ្យទៅប្រែតនឹងរួចចាក់ទុកទោសដោយសារអ្នកដតីគេជួយទៅខ្ញុំមើលឃើញណានេះទៀនមានក្នុងបត្រៃបីដកយើងនឹងឯងនិយាយពីរៀបរាប់ពីមេដាបីដាខ្លះមករកកូនចឹងបានមែនបានជាកូនចៅនឹកសំណោះក៏នាំគ្នាយកអវិតិកាបវរណាបច្ច័យ4នឹងធ្វើជាបន់ឧទ្ទិសជូនគាត់ប៉ុន្តែបើសិនជាមិនបានចូលប្រគេនខ្លួនឯងមិនបានឧទ្ទិសអានឹងវាដូចតែឆ្ងាញ់មាត់ទៅគ្នាយើងដូចរឿងមញ្ញាយចឹងណាបានគេឲ្យអាចារ្យនឹងតែងទៅហៅពីងនាងឲ្យម្ចាស់បន់ចូលប្រគេនម្ចាស់បន់ឧទ្ទិសហើយដល់តែយើងមិនចេះឧទ្ទិសអាចារ្យខំតែងបល័យវេឲ្យយើងថាតាមហើយបើយើងមិនថាតាមទេនឹងវាអត់អដែលនឹងឯងបើអញ្ចឹងអាចារ្យវេនឹងឲ្យយើងថាតាមមានពាក្យឧទ្ទិសនៅក្នុងហ្នឹងកាពីទី1ចប់ប៉ុណ្ណេះស្លេះប៉ុណ្ណឹងឈានចូលដល់កាពីទី2គឺកំពីបេតវត្ថុបេតវត្ថុមានរឿងច្រើនបុភៈ3ដកភៈ56នឹងហើយគឺបេតវត្ថុនោះមកពីបត្រៃ3ដកភៈ56នឹងនិយាយពីរឿងប្រែតទាំងអស់ច្រើនណាស់ដើររកកូនរកបងរកប្អូនរកកូនចៅញោមឲ្យនិទានមាននិយាយពីកោលយអាមាតធ្វើដំណើរមកពីបង្ក្រាបសត្រូវជិះទូកស្រាប់តែមានមនុស្សចម្លែកងើបចេញពីក្នុងទឹកដើរលើទឹកហ្នឹងណាដើរមុនដែលលើទឹកធ្ងូលធ្ងូលមកស្រែកសំបាយសំបាយហូបផងហើយគេមិនដែលឃើញស្អីគេនៅក្នុងទឹកសមោលធំធំហ្នឹង
ក៏ហុចបាយឲ្យយកអត់បានសុំសពុតខោអាវហុចឲ្យយកអត់បានបានអ្នកទាំងនឹងស្រែកមកប្រាប់ថាលោកអើយបើលោកអាណិតខ្ញុំលោកតរណានាមានសិលលោកជូនបាយជូនសពុតនេះទៅគេទៅហើយអត់ទិសផលមកឲ្យខ្ញុំមកខ្ញុំនឹងទទួលបានហើយហើយតាំងតរណលោកឯណាកដាលតលេកដាលសមុទ្រចឹងនោះមានបរោះម្នាក់កាន់សិល5នៅក្នុងទូកហ្នឹងក៏យករបស់ហ្នឹងមកជូនអ្នកសិល5ហ្នឹងអ្នកសិល5គេចេះធွာចេះអាដែរក៏គេធ្វើផតតានមោទនីអត់ទិសកសលទៅឲ្យប្រែតហ្នឹងដែរក្រោយពីទទួលហើយគេអត់ទិសទៅភ្លាមស្រាប់តែប្រែតហ្នឹងដូរមិញពីប្រែតសៀតផ្កាតបែកព្រៃនៅលើក្បាលដើរក្នុងទឹកឥឡូវចេញទៅជាទេវបុត្រទេវធីតាម្ដងមកប្រាប់ម្ដងទៀតថាអ្នកខ្ញុំទទួលបានហើយខ្ញុំបានកំណើតកើតជាទេវបុត្រទេវធីតាបានចំណីអាហារទឹកបរិភោគបាននៅគ្រឿងប្រដាប់ដោយទេវតាទាំងនេះដោយសារបុណ្យដែលអ្នកធ្វើអំបញ្ញមិញដូច្នេះអ្នកអើយអ្នកអណិតដល់ប្រែតដតីទៀតជាច្រើនដែលគ្នាមិនទាន់បានមកចាប់ជាតិកំណើតកើតជាមនុស្សនោះសូមអ្នកជួយផងទៅប្រាប់ប្រជាជនឲ្យធ្វើបុណ្យឲ្យគ្នាផងមានប្រែតជាញាតិយើងនៅច្រើនណាស់មិនទាន់បានមកកើតជាមនុស្សទេវតាកៅលីយាអាមាតយករឿងនោះមកថ្វាយង្គមទូលប្របាទពំពិសាប្របាទពំពិសាក៏យករឿងនឹងទៅពិភាក្សាជាមួយព្រះពុទ្ធហើយក៏បានប្រកាសឲ្យអ្នកស្រុកធ្វើបុណ្យឧទ្ទិសឲ្យអ្នកស្លាប់នឹងបានជាយើងឃើញថានឹងប្រវត្តិភ្ជុំបិណ្ឌមួយដែរកើតឡើងតាមគម្ពីរបេតវត្ថុខ្លាចក្រែងប្រែតដតីនឹងជាញាតិយើងដែរមិនទាន់បានមកចាប់កំណើតអញ្ចឹងណាញោមណាណែនេះគម្ពីរទី2ដែលហៅថាបេតវត្ថុគម្ពីរទី3និយាយពីសត្រាវិជាស្ថោនិយាយពីលោកអ្នកមានរិទ្ធគឺព្រះឧបគុតថែឧបគុតថែគេធ្វើដោយរូបសៃវលីចឹងដែរញោមប៉ុន្តែមានត្របាតសៃវលីអោបបាតហើយលោកដៃចូលបាតឧបគុតត្របាតហើយលោកដៃចូលបាតប៉ុន្តែប្រភពងើយចេះនឹងឧបគុតដែរព្រោះឧបគុតហ្នឹងឯងអ្នកកំចាត់មារកុំឲ្យមកផ្ចាញ់ផ្ចាលយើងពេលយើងធ្វើបុណ្យមកចាប់មារចងមារវាចេះតែមកអុកឡុកពេកលោកនិមិត្តដេញចាប់មារនឹងមារនឹងព្រះកលាជាពស់ជាគ្រុឌណែព្រះកលាជានាគក្រាចព្រោះពឹសដាក់លោកលោកព្រះជាគ្រុឌដេញចាប់នាគក្រាចដល់តែចាប់មារនឹងបាននិមិត្តជាកំរងស្បែកឆ្កែចងជាប់នឹងភ្នំរួចអាមារនឹងវាស្អុយវាខំទាញមកវាមិនដាច់ទាញចិត្តដាច់ទៅវាអត់ដាច់យឺតទៅបោកទៅភ្នំវិញមារវាឈឺវាស្រែកអង្វរឧបគុតឲ្យស្រាយចេញបានជាចាស់អ្នកកពតយើងពីដើមចេះបល័យមួយហៅតាគាថាចំណងឧបគុតឲ្យតាចេះចំណងឧបគុតនឹងចាប់មារចាប់ខ្មោចចងបានហ៎ហើយដល់ហើយអញ្ចឹងមារនឹងវាអង្វរលោកឲ្យស្រាយលោកថាឥឡូវយើងស្រាយអ្នកឯងវិញបានប៉ុន្តែអ្នកឯងកុំមកបៀតបៀនគេកន្លែងគេធ្វើបុណ្យទៀតមារក៏អង្វរវិញថាឥឡូវចង់ឲ្យដឹងថាកន្លែងធ្វើបុណ្យកន្លែងណាតើចំណាំអីឧបគុតថាចំណាំកន្លែងណាគេតបតែងតុងច្រើនកន្លែងនឹងឲ្យបុណ្យចឹងទៅបានប្រឡែងមារនឹងទៅវិញមារនឹងលែងមកអុកឡុកយើងទល់សពថ្ងៃហ្នឹងមារនឹងកាលពីសម័យព្រះអាសាចុះមកអុកឡុកក៏លោកទៅបិណ្ឌបាតជូនកាលបិណ្ឌគ្មានបានយ៉ាងហ្នឹងទៅធ្វើឲ្យអ្នកស្រុកអត់ដាក់ជូនកាលលោកកំពុងទេសនិមិត្តធ្វើគោដេញជន់លោកលែងបានស្ដាប់ធម៌អស់ក៏មានដែរបរិដលឧបគុតនឹងលោកទូលមានស្ងាត់ត្រឹមថ្ងៃឆ្លងចេតីធម្មាសោកនៅប្រទេសឥណ្ឌាក្រោយពុទ្ធសករាជជាង200ឆ្នាំនឹងឧបគុតនឹងទូលមានមារនឹងបាត់ចឹងហើយបានជាយើងធ្វើបន់អីមិនភ្លេចដាក់តុងឯងដាក់តុងទៅមារវាឃើញតុងវាអត់ហ៊ានមកក្បែរឧបគុតនឹងលោកមានរិទ្ធណាញោមលោកទៅជួបជាមួយនឹងពួកនរោពួកប្រែតអីទៅក៏ពួកនឹងផ្ដាំមកថាដឹកគុណម្ចាស់ហើយពួកយើងរងទុក្ខលំបាកវេទនាណាស់សូមដឹកគុណម្ចាស់ប្រាប់បងប្អូនយើងដែលនៅរស់នឹងឲ្យធ្វើបន់ឧទ្ទិសឲ្យពួកយើងផង
បានពួកយើងនឹងបានទទួលចំណីអាហារនឹងរួចពីកំណើតនេះទៅចាប់កំណើតកើតជាមនុស្សជាទេវតាវិញបានឧបគត់យករឿងនឹងមកប្រាប់ដល់ប្រជាជនក៏នាំគ្នាធ្វើបុណ្យទិសទៅឲ្យនឹងក៏ជាប្រភពបុណ្យភ្ជុំបិណ្ឌមួយដែរនេះគម្ពីរសត្រាវិជាធោឥឡូវនេះទៀនមួយទៀតពីគម្ពីរសត្រាអានិសង្ឃបិណ្ឌនេះទៀនពីសត្រាអានិសង្ឃបិណ្ឌនេះទៀនថាអនាថបណ្ឌកសេដ្ឋីចូលទៅថ្វាយអង្គមទូលសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនពួកយើងខ្ញុំស្រឡាញ់មេត្តាបិតាណាស់ស្រឡាញ់ម៉ែឪណាស់បើគាត់នៅរស់យើងបានជូនបាយទឹកនំចំណីត្រីសាច់ទំនុកបំរុងចិញ្ចឹមគាត់ចុះឥឡូវបើគាត់ស្លាប់បាត់បង់ទៅហើយតើយើងជាកូនកូនគាត់បីធ្វើម៉េចដើម្បីឲ្យសមជាកូនល្អបានព្រះពុទ្ធប្រាប់ថាអ្នកឲ្យចូលអ្នករៀបចំបោះសម្អាតកន្លែងទីសក្ការៈបូជាមានកលែងព្រះជាដើមចងតុងសន្ធិយាពីដានហើយរៀបចំបាយបិណ្ឌបាយបិទ្ធតបោនិមន្តប្រសងទទួលចង្ហាន់ឧទ្ទិសនៅទីនេះទៅឲ្យទៅបានមេត្តាបិតានោះរមែងរួចចាក់ទីដថោកទីអញ្ចឹងទៅរបៀបប្រព័ន្ធរៀបរាប់នៅក្នុងរឿងរ៉ាវនឹងដូចយើងកំពុងធ្វើភ្ជុំបិណ្ឌអញ្ចឹងឲ្យរៀបមានបាយបិណ្ឌបាយបិទ្ធតបោរាប់បាតបាំងស្គលឧទ្ទិសកសលបញ្ជូនទៅទៅបានឈ្មោះថាយើងនឹងស្រឡាញ់មេត្តាបិតាចឹងហើយបានជាយើងអ្នកស្រឡាញ់ម៉ែស្រឡាញ់ឪជឿតាមបែបសាសនាក៏រៀបកម្មវិធីបុណ្យតាមលំនាំរឿងរ៉ាវហ្នឹងដូចសពថ្ងៃអញ្ចឹងទៅនេះសត្រានិសង្ឃបិណ្ឌប្រភពទាំងហ្នឹងហើយនាំឲ្យកើតបុណ្យភ្ជុំបិណ្ឌមករហូតដល់សពថ្ងៃបុណ្យភ្ជុំបិណ្ឌនេះបើយើងរួមដោយគ្នាមកគឺមានតួនាទីអប់រំសំខាន់3យ៉ាងទី1ហៅថាពុទ្ធសាសនសារណៈហេតុដែលយើងជឿសាសនាគោរពថែរក្សាប្រពៃណីវប្បធម៌ដូនតាយើងកុំឲ្យបាត់បង់ញោមញាតិពុទ្ធបរិស័ទគេថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរលាយជាតិកានយើងទៅមើលប្រទេសអាមេរិកបារាំងអូស្ត្រាលីដឹងថាខ្មែរដោយសារយើងមានប្រពៃណីហ្នឹងក៏លែងឃើញយើងទៅបន់ធ្វើសាលធ្វើទៀនចូលឆ្នាំភ្ជុំបិណ្ឌគេដឹងថាអូនេះខ្មែរតែអញ្ចឹងឃើញទៅគេស្គាល់ជាតិសាសន៍យើងដោយសារវប្បធម៌យើងហ្នឹងឯងបនភ្ជុំបិណ្ឌយើងប្រើភ្លេងពិណពាទ្យមហោរីតាមបែបខ្មែរសំលៀកបំពាក់តាមបែបខ្មែរធ្វើនំនៃចេកអំពៅត្រាវដំឡូងរបស់របរនំសមនំគមអីតាមបែបខ្មែរដូច្នេះហើយអាប្រពៃណីសិល្បៈខ្មែរយើងវារស់រវើកដោយសារពិធីបុណ្យនឹងដែរហើយបើយើងជាអ្នកកាន់ពុទ្ធសាសនាយើងប្រឡែងចោលវិធីហ្នឹងពុទ្ធសាសនាវិធីយើងបោះបង់ចោលមានសាសនាឯណាគេមកធ្វើឲ្យយើងមានតែគេកំពុងបញ្ញុះតដើមយកចៅយើងអស់ផងណោះបើដូច្នេះបើយើងអ្នកកាន់ពុទ្ធសាសនាមិននាំគ្នាគ្រប់គ្រងនឹងបាត់អញ្ចឹងនៃទី1យើងថែរក្សាពលឹងជាតិយើងថែរក្សាប្រពៃណីយើងកលែកមើលប្រទេសអ្នករីកចម្រើនប្រធានាធិបតីគេទៅវិហារដែរអញ្ចឹងគេជឿព្រះគេសាសនាគេដែរយើងក៏មានសិទ្ធិជឿសាសនាយើងអញ្ចឹងដែរទី2បន់ភ្ជុំបន់នេះមានន័យមួយអប់រំឲ្យកូនចៅស្គាល់ម៉ែឪស្គាល់បងប្អូនស្គាល់ញាតិមិត្តមានធម៌សន្តោសសង្គ្រោះដល់ម៉ែឪចាស់ជរាបងប្អូនចាស់ជរាកំសត់ទុរគតកុំឲ្យយើងមានបានឲ្យភ្លេចកំណើតភ្លេចជាតិដើមបានជាគ្រប់រោងចក្រសហគ្រាសអង្គការក្រសួងស្ថាប័នគេឲ្យឈប់សម្រាកដើម្បីត្រឡប់មកស្រុកភូមិកំណើតធ្វើបុណ្យជូនមេត្តាបិតាបើគាត់នៅរស់ជូនបាយទឹកនំចំណីត្រីសាច់សម្ពុតសាវអាវស្បែកបច្ច័យលុយកាក់ប្រាក់កាសបើគាត់ស្លាប់ទៅក៏ធ្វើបុណ្យឧទ្ទិសជូនគាត់គឺបង្ហាញពីការនឹករលឹកដឹងគុណព្រមទាំងបង្ហាញពីសាមគ្គីធម៌អត្តន័យដ៏ធំសម្រាប់សេចក្តីសុខរបស់មនុស្សបើមនុស្សយើងបែកបាក់សាមគ្គីមិនសុខទេដូច្នេះហើយ
អប់រំឲ្យមនុស្សចេះសាមគ្គីគ្នាយោគយល់គ្នាយ៉ាងហ្នឹងញោមឲ្យបុរាណខ្មែរពោលថាអញ្ចេះកូនណាជាកូនល្អនោះគឺកូនដែលមានធម៌6យ៉ាងចាំជួយរាប់អាត្មាកូនណាដែលមានធម៌6យ៉ាងប្រតិបត្តិនេះជាកូនល្អបំផុតទី1គឺកូនណាស្ដាប់ពាក្យប្រៀនប្រដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាបានទ្រាំជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាបានតន់ដង្ហើមគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់សាកសពរបស់គាត់ដោយប្រពៃទី6កូនណានៅតែនឹករលឹកដល់ម៉ែឪធ្វើបុណ្យឧទ្ទិសបញ្ជូនទៅរឿយរឿយបែបនេះគេហៅកូនល្អនឹងហើយគេហៅកូនកតញ្ញូកូនបែបនេះហើយដែលបល័យដែលចាស់បុរាណហៅថាមិនចយត់ពាក្យថាមិនចយត់វាមិនងាយស្លាប់ធ្វើដំណើរផ្លូវគោកមិនងាយក្លាប់ភ្លុកធ្វើដំណើរផ្លូវទុកមិនងាយលំមិនងាយលិចធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏សុខកាយសប្បាយចិត្តរត់ទទួលទានចេះតែមានបានគេស្លាប់លន់ឯងចេះតែរស់ចេះតែសុខរហូតមកនឹងទេវតាគ្រប់កលែងថែរក្សាកូននឹងបានគេថាកូននឹងមិនចយត់គឺមិនងាយស្លាប់ទៅពីទៅពីទេពពុតលោកសំដែងថាយោមេតរังបេតរังវាមច្ចោធមេនបោសតិទេវាបេណង្តិកាឆន្ទិមេតាបេតិបរังណរังណានាទំនុកបំរុងដល់មេតាបីតាមានធរកតញ្ញូប៉ុណ្ណេះបកុលនឹងទៅស្រុកណាប្រទេសណានិគមណាក៏មានគេស្រឡាញ់គេចូលចិត្តអាណិតអាសូរលើកតម្កើងតម្លាងយុះតម្លាងស័កអញ្ចឹងដែរណាយើងមើលឃើញណានឹងហើយអានិសងកូនអញ្ចឹងយើងជាកូនកូនធ្វើជូនម៉ែយើងនឹងចំប្លង់យើងកូនល្អហ្នឹងហើយហើយបារាពេលព្រឹកលោកសោតថាម៉េចលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបីដាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាតែយើងភ្លេចម៉ែភ្លេចឪវិនាណាញោមបានកូនមកកូនធ្វើបាបឲ្យទឹកភ្នែកហិនហោចអស់ទ្រព្យសម្បត្តិគេអកសពយ៉ាងបែកប្រាស់ព្រាត់ប្រាស់និរិះចាក់ចោលគ្នានឹងឲ្យវិនាដែលស្អាតយើងលះបង់ម៉ែឪចោលផ្ទុយទៅវិញពេលថ្ងៃចិត្តត្រង់ព្រះអង្គពហូទេវាលោកថាមេត្តាបិតោឧបត្ថាណังអេតមៀងកលមុតតមាំងណានាទំនុកបំរុងមេត្តាបិតាជាមង្គលដ៏ឧត្តមបានជាគ្រួសារគេមានសុភមង្គលនេះហើយអត្តន័យបុណ្យភ្ជុំបិណ្ឌឲ្យយើងនឹករលឹកដល់មេត្តាបិតានៃទី3ហៅថាសង្ខារសរណៈហេតុនឹកឃើញពីអាយុសង្ខារយើងក៏មិនទៀងដែរមិនដឹងស្លាប់ថ្ងៃណាមានអ្នកខ្លះគេជួបតែសុខរហូតមានអ្នកខ្លះគេអាយុវែងមានអ្នកខ្លះជួបតែទុក្ខលំបាកមានអ្នកខ្លះអាយុខ្លីហើយចឹងហើយបើយើងចង់ឲ្យបានសុខឲ្យបានអាយុវែងមានតែផ្លូវសំបុនខ្លះទៅដូចពាក្យថាសុខខោបញ្ញាសោជាយោណានាកសាងសំបុនជាហេតុនាំឲ្យបានសុខអាយុគេវែងចឹងទៅហើយពេលដែលយើងស្លាប់ទៅក៏បានបុនកុសលនឹងតាក់តែងឲ្យកើតជាមនុស្សទេវតាវិញដែរមិនដឹងស្លាប់ថ្ងៃណាមាននឹងសំបុនទុកបដាហើយការធ្វើបុនភ្ជុំបិណ្ឌនេះក្រៅពីញ្ញាំងសាមគ្គីធម៌ក្រៅពីរបស់ទាំងអស់នឹងគឺមានមួយទៀតគឺការរីកចម្រើនក្នុងសហគមន៍ដូចជាយើងចង់កសាងកុដិកសាងសាលាកសាងស្ពានសាលារៀនមន្ទីរពេទ្យរបស់ឯណានេះមួយបើតដើររីតាមស្ទះគេយូរណាស់ប៉ុន្តែបើបានមានកម្មវិធីអញ្ចឹងគេមកជុំគ្នាប្រកបប្រកាសទៅកសាងអីក៏លឿនដែរចា៎អញ្ចឹងវារីកចម្រើនសហគមន៍នឹងផងហើយមួយទៀតធ្វើឲ្យសេដ្ឋកិច្ចដើរមានន័យថាការចែករំលែកពីអ្នកមានមកអ្នកក្រចែករំលែកពីអ្នកធំមកអ្នកតូចការមកវត្តជុំគ្នាអ្នកក្រក៏មកអ្នកមានក៏មកអ្នកតូចក៏មកអ្នកធំក៏មកធ្វើឲ្យក្នុងស្រុកភូមិយើងមានភាពស្និទ្ធស្នាលស្គាល់គ្នាអ្នកចិត្តអ្នកធំអ្នកមានយកសឡច្រើនមកហៀមកដល់អ្នកតូចបានហូបសឡអ្នកមានដែរចា៎ហើយអ្នកខ្លះឃើញថាអីប្រសងបបោហោហៀពូពីសម្លេះជុំបិណ្ឌហ្នឹងគេយកទៅចាក់ចោលទេចុះថាមែនទេមួយឆ្នាំ365ថ្ងៃមានតែប្រមាណថ្ងៃហ្នឹងឯង
ហើយមានបាន100ផងបានជាង10ថ្ងៃបុកទាំងចូលឆ្នាំហ្នឹងហើយផុតពីហ្នឹងនៅ300ថ្ងៃទៀតលោកអត់អដែលហ្នឹងបើដូច្នេះបានមានមកប៉ុណ្ណឹងពូពៀសហ្នឹងយើងមកថតតែអាកន្លែងពូពៀសហ្នឹងយកទៅរិះគន់ក៏មិនកើតដែរពីព្រោះអីក្រោយពីលោកឆាន់ហើយលោកមានយកទៅណាយាយតាអ្នកម្ចាស់ហ្នឹងហូបអដែលហើយផុតពីយាយតាទៅខ្លះយកទៅចែកដល់មន្ទីរពេទ្យចែកដល់កុមារកំព្រាកន្លែងកំសត់ទុរគតទៀតបើដូច្នេះហើយវាជាការជួយចែករំលែកគ្នាពង្ហាពីអ្នកមានមកអ្នកក្រខ្លះពង្ហាតាមបែបណាហើយគេទៅទិញចែកទិញបើត្រូវទំលងហ្នឹងមកអ្នកលក់ចែកហ្នឹងបានលុយដាក់កប៉ាល់ដែរគេទិញបន្លែមកស្លមកអ្នកលក់បន្លែហ្នឹងបានលុយដែរហើយគេទៅទិញបង្អែមមកអ្នកលក់បង្អែមហ្នឹងបានលុយដែរគេទិញធូបទិញទៀនគេជិះម៉ូតូឌុបមកអ្នករត់ម៉ូតូអ្នកលក់សាំងហ្នឹងបានលុយដែរបើដូច្នេះវាគ្រាន់តែធ្វើលុយហ្នឹងក៏មកដេកស្ងំស្ងៀមនៅក្នុងហັບអីអូបើចេញមកចូលកប៉ាល់អ្នកក្រខ្លះអញ្ចឹងមកណាចែករំលែកគ្នាអញ្ចឹងដែរដូច្នេះកម្មវិធីទាំងនេះគិតមើលមែនទែនទៅវានាំឲ្យយើងរស់នៅក្នុងសង្គមមួយបានសុខបានចម្រើនបានជាយើងមិនបំបត្តិកម្មវិធីបន់ភ្ជុំបិណ្ឌនឹងចោលនៅកាន់រហូតមកទល់សម័យថ្ងៃនេះអញ្ចឹងអានិសង្ឃរឿងរ៉ាវប្រភពប្រវត្តិបន់ភ្ជុំបិណ្ឌកពីទាំង4ហ្នឹងបាននិទានជូនញោមញាតិរួចចប់សពគ្រប់ហើយជាចុងក្រោយនេះសូមឧទ្ទិសកុសលផលបុណ្យនៃបានដល់អតីតបច្ច័យអធិការវត្តអតីតអាចារ្យគណៈកម្មការវត្តដែលទទួលអនិច្ចធម៌ទៅហើយហើយអតីតញោមញាតិពុទ្ធបរិស័ទជីដូនជីតាមាកុងចិបចែសោហៀទាអ៊ីពេកៅកុងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រួយ100ជាន់1000ជួរ1000តម្រួតតាទុតយទួតតាលាយាយលាមិញមាអ៊ំពូហៅគ្នាមកទទួលកុសលផលបន់ទាំងអស់គ្នាសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាទាំងញោមញាតិនៅស្រុកខ្មែរទាំងញោមញាតិនៅស្រុកអាមេរិកហើយម្យ៉ាងទៀតអ្នកដែលរស់រៀនមានជីវិតនៅលោកយាយលោកតាលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់សូមឲ្យជួបតែនឹងព្រះឲ្យប្រទះតែនឹងធម៌ជួបតែអ្នកល្អឲ្យជួបតែសប្បុរសជារៀងរហូតតទៅសូមជូនពរជ័យឲ្យលោកតាអាចារ្យគណៈកម្មការពុទ្ធបរិស័ទយាយតានឹងមានអាយុឲ្យវែងវែងហើយកុំឲ្យវែងវាន់អីកុំឲ្យឈឺកុំឲ្យជំងឺអាពាធបៀតបៀនអីឲ្យជួបតែសុខមានកូនចៅសុខតកូនល្អប្រកបដោយកលងធ្វើធ្វើតំណាដើរតាមស្នាមព្រះយុគលបាទកុំឲ្យវិលកំណើតទៅនរកប្រែតដេរិឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វិនកងខ្វងថ្លង់កោពីកាតរីអីទៀតចាប់ចិត្តនេះតទៅមុខឲ្យជួបតែនឹងព្រះប្រទះតនឹងធម៌មានសតិមានបញ្ញាភ្លឺថ្លារួចចាក់សេចក្តីទុកទាំងឡាយទាំងពួងហើយម្ចាស់វេនក្តីញោមញាតិអាចារ្យយាយតាក្តីមានបំណងប៉ុនប៉ងប្រាថ្នាខ្សឹបខ្សៀវអំពីនេះក្នុងចិត្តគិតមិនឲ្យអាត្មាដឹងយ៉ាងណាក៏សូមឲ្យសេចក្តីប្រាថ្នារៀងរៀងខ្លួននោះបានសម្រេចកំបីអខានឡើយការសម្ដែងសន្មតថាចប់អេវ៉ាំង